បន្ទាប់ពីប្រើសេវាកម្មនឹងហើយបងមានអារម្មណ៍បែបណាសូមបងជួយមកនិយាយពីអារម្មណ៍ពិតដែលបងបានទទួលសេវាកម្មហ្នឹងណាបាទជាអារម្មណ៍មួយដែលនឹកស្មានមិនដល់ហើយក៏ខ្ញុំមិននឹកថាម៉ាស៊ីនមួយនេះវាមានប្រសិទ្ធភាពខ្ពស់សើតែជាម៉ាស៊ីនទេវតាមែនវាអាចជួយយើងបានក្នុងរយៈពេលខ្លីដែលឲ្យយើងឆាប់បានជាតិដែលសះស្បើយហើយខ្ញុំអឺនិយាយនឹងបានន័យថាខ្ញុំធ្វើតែខ្លួនឯងដោយសារខ្ញុំមានជាប់ចង្កេះនិយាយរួមទៅខ្ញុំជាប់ដោយសារខ្ញុំលេងកីឡាស្មារតីរបស់ខ្ញុំក៏ជាប់ដែរហើយជាប់រយៈពេលមួយឆ្នាំហើយដែលខ្ញុំព្យាយាមទៅរកព្យាបាលតាមលក្ខណៈ therapy ផ្សេងផ្សេងកន្លែងម៉ាស្សាចាក់សរសៃផ្សេងផ្សេងអឺដោយសារតែបំលាស់ដៃយើងមិនអាចដឹងអំពីគ្រប់ចលនាសរសៃរបស់យើងទេប៉ុន្តែម៉ាស៊ីននេះគឺវាទាញយកនៅកន្លែងណាដែលយើងខ្ញុំនិយាយថាស្រួលសរសៃយើងកន្លែងណាដែលសរសៃយើងវាខូចសរសៃយើងដែលវាមិនដំណើរការមើលអសកម្មកន្លែងណាមួយគឺវាទាញធ្វើឲ្យសរសៃយើងលាប៉ុន្តែអ្វីដែលខ្ញុំចាប់អារម្មណ៍ប៉ាត់គឺសរសៃនឹងវាតាមថាយើងឆ្កម៉ាស៊ីននឹងវាតាមសរសៃយើងឈឺទៅណាហើយវាទាញរកកន្លែងហ្នឹងធ្វើឲ្យយើងមានអារម្មណ៍ថាស្រួលស្រួលខ្លួននឹងទៅពីម៉ាស្សាហើយ 元気。